ប្រកួតទូអន្តរជាតិមិត្តភាព3គូអញ្ចឹងយើងសុខចិត្តទុកពេលវេលាដល់ការប្រកួតទូអន្តរជាតិវិញហើយ3ទឹកក៏ជារឿងមួយដ៏សមស្របសម្រាប់បងប្អូនពិសេសគឺទំពាំងស្ដងរស័យគុណខ្មែររបស់យើងពេលខ្លះគាត់ហាត់មិនទាន់ដល់អីហ្នឹងមិនទាន់ដល់កំពូលដាក់5ទឹកក៏រៀងចាដែរណាបាទតែដាក់3ទឹកចឹងគួរជួងពងបាទគេបញ្ចេញយុទ្ធគុណរៀងខ្លួនតែម្ដងបាទ3ទឹកនេះគឺជាការជាបទពិសោធន៍មួយដ៏ល្អសម្រាប់ពួកគាត់ផងដែរព្រោះថាទី1គឺបញ្ចេញអង្គផលិតភាពយកអត់ចាំបាច់ស្ទងស្ទាបអីទេព្រោះតាមសម្រាប់ថ្មីក៏ចូលមកភ្លាមអត់ទៅស្ទងស្ទាបអីទេមកដល់ភ្លាមវាយយកតែម្ដងលោកលងសនយន្តនឹងចាប់អារម្មណ៍ទេមករយៈកាលក្រោយនេះអ្នកបដាគុណខ្មែររបស់យើងសាក់លើខ្លួនច្រើនណាបាទជាច្រើនគាត់សាក់ដើម្បីបញ្ចុះអាគមឬក៏ជាសាក់លំអលើស្បែកគាត់បាទទី1គាត់សាក់ដើម្បីលំអបាទមួយទៀតគឺគាត់មានអ្នកខ្លះក៏គាត់សាក់ទៅលើគេហៅថាគាថារបស់គាត់ដែរហើយយុទ្ធសិលបាទហើយប៉ុន្តែបច្ចុប្បន្ននេះគាត់សាក់រក្សាអភិរក្សមួយទៀតគឺគេហៅថាយន់គាថាមួយនោះគឺជាគាត់មិនបានបញ្ចុះមែនតែគាត់សាក់បញ្ជាក់ថាគាត់មានអត្តសញ្ញាណរបស់គាត់គឺយន់គេហៅយន់បុរាណបាទយន់ជំនឿទៅលើអ្វីមួយที่គាត់គោរពគាត់សាក់លើខ្លួនរបស់គាត់តែម្ដងបាទខ្ញុំឃើញសាក់អណ្ដឹងថាឈឺអត់ប៉ុន្តែអស់ហ៊ានកាលមុនរកសាក់ដែរប៉ុន្តែម្ដាយគាត់ថាមកវាយតែបើសាក់អត់ឲ្យចូលផ្ទះឯងបាទម្ដាយទុកចូលផ្ទះដែរប៉ុន្តែឥឡូវឡើងចូលផ្ទះដែរមិនមែនអត់ចូលផ្ទះទេចូលផ្ទះម្ដងហើយចង់សាក់ពិសាអីហ៎បើសាក់អត់មានគាថាទេមានគាថាតិចតួចតែបើតំណាងគឺចង់សាក់លើគោគុំខ្មែរលើដងខ្លួនតែម្ដងប៉ុន្តែគាត់ថាចង់ពិសោធន៍មើលថាឈឺអត់ចង់មើលឲ្យគេចេះថាឲ្យខ្ញុំណាវាយគ្នាមិនថាឈឺខ្លាចសាក់ហើយពេលខ្លះម្ដាយក្រុមខ្យល់អីចឹងដែរដោះទៅស្រែកអូយណាបើវាយគ្នាឡើងគេវាយឡើងអាយ៉ាស្មុកអាយ៉ាមកអត់មានស្រែកអីឆាតចុះសម្រាប់លោកឡុងសាន់បឿនផ្ទាល់ពាក្យថាយុទ្ធសាស្ត្រយុទ្ធសរយុទ្ធគុណតើពេលដែលលោកឡុងសាន់បឿនហ្នឹងឡាប្រកួតតែងតែមានចៅថាអាគមសមយុទ្ធតាមជាមួយអត់បាទមានខ្ញុំអត់ដឹងទេតែលោកឡុងសាន់បឿននេះបដាឲ្យបាទគ្រូអីមានប៉ុន្តែពេលនេះយើងនិយាយគ្នាច្រើនហើយព្រឹកអានប្រវត្តិរូបប្រវត្តិបាទឥឡូវខ្ញុំសុទ្ធខ្លីៗបាទចូលសណូបង្គោលក្រហមអាយុ23ឆ្នាំបាត់ពិសោធន៍លើខ្សែវៀន4ដងឈ្នះ2ចាញ់2បាទមូសាបានលោកស៊ុនបន្ទោតមកសម្រាប់បាស្រីស្លាប់ដែករីឯកីឡាករបង្គោលខៀវបាទចិត្តសុភីវិញ18ឆ្នាំនេះគុណគ្រូតាមរបៀបហៅបុរាណគឺល្វឹកល្វន់មែនតើជាកីឡាករទំពាំងស្នងវិស័យមកពីខេត្តបន្ទាយមានជ័យពិសោធន៍4ដងដូចគ្នាឈ្នះ2ចាញ់2ដូចគ្នាបាទសក់គាត់កាត់សេរី PM តែម្ដងបាទព្រោះថាគាត់សិស្សប្អូនរបស់គុណឌីម៉ាហើយសិស្សប្អូនរបស់គុណបូរ៉ាផងដែរបោកតែស្បៃភូមិជាតិខេត្តបន្ទាយមានជ័យនេះគឺដឹងថាកូនសិស្សរបស់គ្រូហេមន្ទិនគឺល្អវាយមែនទែនបាទត្រូវហើយគ្រូហេមន្ទិនមករយៈនេះក៏គាត់យកទាំងស្នងវិស័យរបស់គាត់មកហាត់តែគាត់តែជាគ្រូថ្នាលគុណខ្មែរហៅគ្រូថ្នាលក្មេងៗអញ្ចឹងគាត់ធ្វើការមកបង្ហាត់នៅអូឡ িম্প ិកនេះអញ្ចឹងគាត់យកមកជាមួយដើម្បីបើគាត់ទុកចោលគឺពួកគាត់អាចនឹងតាមទៅវិញអញ្ចឹងគាត់យកមកតាមម្ដងហើយនេះចេញមកយុទ្ធគុណមានខ្លួនតែម្ដងបាទហើយយើងលេងមើលតូកៃគឺថ្នាក់មែនទេបាទចូលដូចតែគេមកជម្រាបចឹងគឺបញ្ចេញយុទ្ធគុណដាក់យកចេញទៅក្រហមតែម្ដងក៏សិស្សគុណរបស់គ្រូសួនកំសោនោះក៏មានសិស្សខ្លាំងដែរសូនចានីបាទសូនទៅវិញនេះក៏សិស្សខ្លាំងដែរដូរគ្នារុញចេញដាក់ឆ្វេងស្ដាំបាទយ៉ាងម៉េចទៅហើយបាទមកគោលភៀវបាទចិត្តសុភីបាទចិត្តសុភីខុសពីឡុងសុភីបាទចិត្តសុភីមកខុសពីឡុងសុភីមែនបាទតែបើនិយាយទៅមិនហ្នឹងបើតាមញ៉ាកដាគាត់មានច្រើនប្រភេទបាទញ៉ាកដាគាត់ជួយយើងអស់ចំហគាត់រាប់ស្បែកបាច់ញ៉ាកដាគាត់ទុកឲ្យមើលគាត់ព្រោះថាគាត់ទុកចំហល្អគាត់តាមដាក់ធ្វើចូលធ្វើស្ដាំឲ្យធ្វើនេះទៅគ្នានេះបើសិនជាធ្វើចេញមុនបានត្រូវមុនបាទព្រោះណាចំហពីផ្សេងគ្នាអញ្ចឹងគឺមកតែទៅផ្លប់ចែកតែទៀតរបស់សូភីចែកសូភីដាក់របស់សណូដូចឆ្វេងសណូបាទបាត់អីបាទ2 3 4គឺចង់វិលមុខយ៉ាងម៉េចទេបាទដូចត្រូវដូរត្រូវមុខដែរតែ7 8
8អត់អីទេកីឡាគឺសំខាន់ទៅលើបច្ចេកទេសមួយហើយចិត្តមួយទៀតបាទតោះវិញធាក់ស្នាមចេញលោកធាក់ស្នាមចូលចាប់បានទូតមកវិញចេញលោកយ៉ាងណាមិនញែកបាទចង់ប៉ះប្រាប់ការពារប្រារំហិចអត់តាមដើរលើធាក់ចេញរបស់វិចិត្រសាណូទៅក្តាប់ដៃឃើញតាមលើក្រោមហើយក្រោយធាក់ចេញបានធ្វើតាមលោកយ៉ាងណាញែកកកដាលលើកណ្ដាលមិនងាយស្រួលក្នុងការបង្រួតចាប់កមោរសារជំនាញចូលឆក់ស្ដាប់តាសងជួយស្ដាប់ធ្វើស្ដាប់ធ្វើតាសាំសងតាធ្វើតាសងរបស់សាណូបានមើលទៅបង្កប់គេចិត្តទៅពីគាត់ទឹកភាពល្អបាទគាត់គាត់នៅស្ទើរវិញបាទគាត់3គាត់ក្រោមរបស់គឺសុភីតារបស់ជួយតាមលើក្រោមតាស្នាក់ជួយចែកស្ដាប់ចូលចាប់របស់សុភីចិត្តសុភីធ្វើគៀវចូលសបាលោកឲ្យបន្ទិញដើរចូលគាត់ទៅអាហារពេលឡាទៅគាត់ចែករបស់សុភីចែករបស់សណូរឿងជិះចែករបស់សុភីយ៉ាងម៉េចទៅហើយគឺណារាប់មិនវិញដល់ទាន់ទៅលើកកែងបាទកែងបាត់វាសតមកយកតែម្ដង8មិនអីទេហូក៏បានបន្តការប្រកួតទៀតបានបាទការជួយចិត្តបាទក្រុមហ៊ុន ISI Steel បានលើកចិត្តក្រុមម្នាក់50000រៀលលើតម្លៃខ្លួនហើយពេលនេះលោកកលាសូមជូនរហ័សបាទតាមផ្លូវរបស់បានលឿនចប់ទឹក2បានជូនលុយឧបត្ថម្ភបាទតាមទម្លាប់តែលើនេះគាត់ជួយចិត្តពេកបាទគាត់ថាចឹងជូនចិត្តគាត់ទៅហើយលើសន្លប់បានលុយបាទអង្គុយគាត់លេខមួយឈរអត់ដឹងខ្លួនណាហ្នឹងបាទឈីឡាយតែតំណាងក្រុមហ៊ុន ISI Steel មកដល់មួយឈរទាំងអត់ដឹងខ្លួននិយាយទៅគាត់ឧបត្ថម្ភរកការប្រកួតតែម្ដងបាទមិនថាខ្មែរតនប្រៃជាតិអន្តរជាតិទេតែបើថាពេលកន្លះខ្មែរវាយអន្តរជាតិសន្លប់គាត់ជូនទៅលើ$100មកទៀតបាទលោកពេទ្យបញ្ឈប់ទៅហើយឈប់បាត់ទៅហើយបាទថាអ្វីនឹងអាចកើតឡើងអាចប្រែប្រួលគ្រប់វិនាទីសម្រាប់ការប្រកួតគុនខ្មែរបាទឃើញទឹកមួយតសៃបាទលោកបានដឹងចំតសៃបាទតសៃដៃភ្នែនយកវិញឈាមចូលច្រើនអត់ឈប់បាញ់មកអញ្ចឹងគាត់ពុតដើម្បីបញ្ឈប់តែម្ដងបាទតសៃហ្នឹងបាទយើងតសៃភ្នែកខ្ញុំនោះស្គាល់អស់តសៃនេះអូនេះមកកែងគោលកកក្រោមកកក្រោមព្រាមជំរឿម្ដងទៀតអត់ទេអត់ទៅកន្លែងហ្នឹងខាងនោះក៏បេះផ្ទៃមកហើយបេះហើយផ្សាយនេះមិនបេះច្រើនតែសងដែរសម្រាប់សណូតែចូលរួមសោកស្ដាយសម្រាប់សណូមកដែរបាទណាគាត់ក៏ល្អមករៀនលើគាត់